សូមស្វាគមន៍លោកស្រីអ្នកនាងកញ្ញាសូមអរគុណលោកអ្នកដែលបានបើកស្ដាប់ការផ្សាយវិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះម៉ោង 7 យប់កម្មវិធីព័ត៌មានដោយពុនសុផុន នៅឡើកឡើងថាប្រៃឈើកម្ពុជាកំពុងរលីងបាត់រូបរាងរហូតមកទល់នឹងពេលនេះមានអ្នកប្តឹងតវ៉ាទៅកោះចុះបោះជាង500ករណីតែប៉ុណ្ណោះពន្យាពេលចរចាសង្គ្រោះជាតិថាមិនទាន់ដល់ពេលចរចាបន្ទាប់ពីសន្តរកថាគុតបាយរបស់អូបាម៉ាលោកប្រធាននាយដ្ឋានបដិដូណាល់ត្រាំធ្វើសន្និសីទកាសែតនៅថ្ងៃនេះនៅថ្ងៃអង្គារទី16មករាអាហ្វហ្កានីស្ថានរងភារកម្មផ្ទួនគ្នាស្លាប់យ៉ាងហោចណាស់ 600នាក់អង្គការក្រៅរដ្ឋាភិបាលចេញ
ការណាសាឆ្លងមើលផែនដីបានចេញរបាយការណ៍មួយកាលពីថ្ងៃទី16មករាអមដោយរូបភាពផ្កាយរណបបង្ហាញថាកម្ពុជាបានក្លាយជាប្រទេសមួយនៅក្នុងចំណោមប្រទេសដែលមានអត្រាបាត់បង់ព្រៃឈើរហ័សជាងគេនៅក្នុងពិភពលោករបាយការណ៍ដដែលបញ្ជាក់ថាទេសភាពព្រៃឈើនៅក្នុងប្រទេសកម្ពុជាទោះបីនៅក្នុងតំបន់ការពារក៏ត្រូវកាប់សម្អាតដែរអំឡុងពេលមួយទសវត្សរ៍កន្លងមកនេះភាគច្រើននៃគម្របព្រៃឈើទាំងនោះត្រូវបានកាប់បំផ្លាញសម្រាប់ដាំដំណ
ទីសភាប្រៃឈើកម្ពុជាពីសម្បូបែបទៅកាន់ការរលីបាត់បង់រូបរាងត្រូវបានលាតត្រដាងតាមរយៈការប្រៀបធៀបរូបភាពពីការរណបលែនសែតនៃប្រៃឈើលើផ្ទៃដីជិតព្រំដែនខេត្តកំពង់ធំនិងខេត្តកំពង់ចាមក្នុងការបដិឆេទដំបូងថ្ងៃទី 31ខែធ្នូឆ្នាំ2015ដែលបានបង្ហាញថាប្រៃឈើត្រូវបានជំនួសដោយក្រឡាចាក់ត្រង់ដោយផ្លូវថ្នល់និងចំការកៅស៊ូទ្រង់ទ្រីធំអ្នកស្រាវជ្រាវដែលធ្វើការងារជាមួយនឹងប្រព័ន្ធទិន្នន័យរូបភាពឡែនសែតនិងទិន្នន័យសេដ្ឋកិច្ចផ្សេងទៀតរកឃើញថាការផ្លាស់ប្តូរតម្លៃកៅស៊ូជាសកលនឹងកិច្ចព្រមព្រៀងនៃសម្បទានសេដ្ឋកិច្ចបានដើរតួនាទីសំខាន់ក្នុងការបង្កើនអត្រាកាប់បំផ្លាញប្រៃឈើនៅកម្ពុជាដោយសម្បទានដ
ដែលមានគ្រប់ទីកន្លែងការឡើងពីប្រាំបួនភាគរយទៅដល់មួយរយប្រាំភាគរយបើធៀបនឹងដីកែវសម្បទាន។អ្នកវិទ្យាសាស្ត្រមកពីសាកលវិទ្យាល័យ ដែលលោកពាក់ព័ន្ធនឹងរឿងបោះឆ្នោតឃុំសង្កាត់វិញរហូតមកទល់នឹងពេលនេះមានអ្នកប្រដឹងតវ៉ាទៅគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតគឺមានតែជាង 5 រយអ្នកនោះគឺភាកច្រើនតកតងទៅនឹងរឿងខុសឈ្មោះនិងខុសទិន្នន័យផ្ទាល់ខ្លួនចំណែកបណ្ដឹងតវ៉ាពីសំណាក់បកប្រឆាំងត្រូវបានលោកហងពុធានិងអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិនៅឡើយទេលោកថាការប្តឹងផ្ដាល់នេះគឺទាល់តែមានភស្តុតាងច្បាស់លាស់សំរុំលើកថាលោកជឹមសវណ្ណអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិធ្លាប់បានប្រាប់បញ្ជាបារាំងអន្តរជាតិ RFI នៅថ្ងៃទី 3 មករាថាគណៈបកសង្គ្រោះជាតិនឹងដាក់ពាក្យប្តឹងទ
ប្រជាជនបានចូលរួមក្នុងការប្រឆាំងថានឹងប្តឹងដែរចំពោះករណីមានកងទាហានទៅចុះឈ្មោះបោះឆ្នោតនៅកន្លែងតែម្ដងព្រមគ្នាដោយមានការរៀបចំប៉ុន្តែសាលតែ៣ថ្ងៃទៀតគឺផុតកំណត់ប្តឹងតវ៉ាទៅហើយក៏ច្បាប់ប្រាប់ថាមិនឃើញបកប្រឆាំងប្តឹងនោះទេច្បាប់តតែទីនេះសូមស្ដាប់ប្រសាសន៍របស់លោកហងពុធានិងអ្នកនាំពាក្យក៏ច្បាប់ บางดังประมาณที่ประมาณร้อยบางดังคือเมียนอัตตังเนื้อตามกรมประชาคมสังกัดนะใครบางดังผิดจราลเลือดลุ่มนั้นคือเจ้าปอนนั่งกาชนะสมโดตันในเนี่ยจะช่วยบอชนาวมีในทางกดจ่อนั้นคือเจ้าคอกตันในบกกดบางทัดเจ้าฟ้าบอกตันในบกกดเป็นแต่ก็จะบอกก็สังเกตเคยท่าบางดังนู้นเป็นแค่กดนาสมโดตั้งปีกาจะช่วยตะบงเนาะคนแต่ก็จะบอกตัวไปให้ตัวไอ้สาได้กดมีนอัตตาเนี่ยบางสิ่งที่ทำไมก็จะเสียอย่างไม่คือก็จะบอกตัวไปอัตตาอย่างไรโจทย์บางดังปีกันนะป่าสังครู
ត្រូវមានហេតុផលត្រូវមានផលតាងអមកជាមួយណាអញ្ចឹងរហូតមកដល់ពេលនេះអត់ទាន់មានបណ្ដឹងពីគណៈបក្សសង្គមជាតិទេបាទបាទមកទេអរគុណឧត្តមដែលបានរៀបចំប្រសាទរបស់លោកហងពុធាគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិនៅតែបង្ហាញពីជំហរនៃការចរចាជាផ្លូវការគណៈដែលបពធសន្តានីបានផ្អាកចិត្តមួយឆ្នាំមកហើយតាំងតែពីក្រោយលោកកឹមសុខាមានសេរីភាពរួចមកការចរចាចេះតែពន្យាពេលម្ដងហើយម្ដងទៀតហើយនៅពេលនេះក៏មិនទាន់កំណត់នៅឡើយដែរទន្ទឹមនឹងនេះអ្នកវិភាគលើកឡើងថាពាក់ទាំងពីរអាចមានបញ្ហាប្រទាំងប្រទឹះដូចជាបញ្ហារបៀបវារៈនិងបញ្ហាផ្ទៃក្នុងរបស់បកប្រឆាំងជាដើមនៅថ្ងៃនេះសម
ក្នុងកិច្ចប្រជុំឆ្លើយបំភ្លឺរបស់រដ្ឋមន្ត្រីក្រសួងធម្មការពីម្សិលមិញសូមស្ដាប់ហេតុឧត្តម សម្តេចឧត្តមឆាយាឆឹងប៊ុនឈាសមាជិកធរៈសភាសង្ឃនិងជាអគ្គនាយករងពុទ្ធិកសិក្សាគណៈមហានិកាយនិងជាចៅអធិការវត្តស្រះចោមានធរៈដេកាប្រវត្តិបរិង ព្រះញាណដវងខឹមសនជាមន្ត្រីសង្ឃជាន់ខ្ពស់និងជាមេគុណរាជធានីភ្នំពេញបានមានបន្ទូលយល់ស្របផងដែរទ្រង់មានសន្និការបញ្ជាក់ថាបើមានការស្នើសុំរបស់រដ្ឋយ៉ាងដូច្នេះនោះគឺអនុសង្វាចរៈមហាសន្និបាតលើកទី23ក្រុមកិច្ចប្រជុំសង្ឃទូទាំងប្រទេសដែលនឹងរៀបចំនៅចុងខែនេះគឺថ្ងៃទី30 31ខែមករានេះតែម្ដងនិងសម្រេចទៅលើករណីនេះសូមបញ្ជាក់ថានៅពេលសប្តាហ៍ថ្ងៃព្រះសង្ឃនៅទូទាំងប្រទេសនៅស្រុកខ្មែរមានចំនួនជាង 50,000 ក៏ប៉ុន្តែមានបានសម្គាល់ភេទជាអ្នកបួសគឺព្រះឆាយាសម្រាប់ព្រះវិខនិងសង្ឃដីកាសម្រាប់សាមណេរចំណែកប្រដេជគុណបុត្របន្ទិញអតីតស្ថាបនិកបណ្ដាញព្រះសង្ឃឯករាជ្យមានធរៈដីកាថាព្រះសង្ឃក៏ជាជនជាតិខ្មែរកើតនៅលើទឹកដីខ្មែរដែរដូច្នេះព្រះសង្ឃគឺត្រូវតែមានអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរដូចជាពលរដ្ឋខ្មែរទូទៅដែរព្រះអង្គបុត្របន្ទិញមានសង្ឃដីកាបន្ថែមថាដោយសារតែព្រះសង្ឃគ្មានអត្តសញ
ជាមួយគ្នានេះអ្នកនាំពាក្យកោជបបញ្ជាក់ថានៅក្នុងចំណោមប្រសង់ទាំងជាង 그나ប្រតិភូសភាកម្ពុជាដឹកនាំដោយលោកឈិនវុននិងទទួលរួមកិច្ចប្រជុំប្រចាំឆ្នាំនៃវេទិកាសភាអាស៊ីប៉ាស៊ីហ្វិកក្រោមប្រធានបទភាពជាដៃគូសភាសម្រាប់សន្តិភាពនិងសន្តិសុខគោលដៅអភិវឌ្ឍប្រកបដោយចីរភាពឆ្នាំ 2016នៅសាធារណរដ្ឋហ្វីជីចាប់ពីថ្ងៃទី 12 ដល់ថ្ងៃទី 15 មករាវេទិកាអាស៊ីប៉ាស៊ីហ្វិកតែងតែរៀបចំឲ្យមានកិច្ចប្រជុំប្រចាំឆ្នាំជាទៀងទាត់ដែលសមាជិករបស់ខ្លួនបានផ្លាស់ប្ត
ในขนมปีพบลูก អង្គជំនុំជម្រះសាលាដំបងបានកំណត់សវនកម្មលើកផុសតាំងនៅក្នុងសំណុំរឿងសុនសុនពីវគ្គ 2 ពាក់ព័ន្ធទៅនឹងបាត់ចោតប្រកាន់ស្ដីពីឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិអំពើប្រល័យពូជសាសន៍និងការបំពានបំពានយ៉ាងធ្ងន់ធ្ងរលើអនុសញ្ញាទីក្រុងហ្សឺណែវប្រឆាំងជនជាប់ចោតនួនជានឹងខៀវសំផន ជាង សូម
ចំណែកឯកឧត្តមនាយកមកជំរាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងផ្ដើមនិយាយពីអង្គការក្រៅរដ្ឋាភិបាលបានចេញរបាយការណ៍ប្រចាំឆ្នាំ2016នៅថ្ងៃនេះស្ដីពីស្ថានភាពអ្នកកាន់សាសនាគ្រឹះនៅក្នុងលោកតាមរបាយការណ៍អត្រានៃការស្លាប់អ្នកកាន់សាសនាគ្រឹះមានការថយចុះតែអត្រានៃការធ្វើទុកបុកម្នេញទៅលើអ្នកកាន់សាសនាមួយនេះមានការកើនឡើងពិសេសនៅតំបន់អាស៊ីយើងស្ដាប់នួយបាណាដេត អ្នកកាន់សាសនាគ្រឹះចំនួន1216នៅរវាងខែវិច្ឆិកាឆ្នាំ2015និងខែតុលា2016ដល់ហេតុតែជំនឿសាសនាយោងតាមអង្គការការរដ្ឋាភិបាលOpen Doorsដែលមានទីស្នាក់ការនៅហូឡុងចំនួននៃការសម្លាប់នេះមានការថយចុះបើប្រៀបធៀបទៅនឹងឆ្នាំមុនៗគឺមានចំនួនដល់ទៅ7,500នាក់នៅក្នុងឆ្នាំ 2015អត្រានៃការសម្លាប់អ្នកកាន់គ្រឹះសាសនាមានការថយចុះនេះគឺដោយសារតែពួកក្រុមអ៊ីស្លាមចូលនិយមបានធ្លាក់ចុះទន់ខ្សោយឬមួយក៏ពួកអ្នកកាន់សាសនាគ្រឹះបានបាត់បង់ជីវិតអស់ឬមួយក៏ពួកគេរត់គេចខ្លួនចេញពីតំបន់ការថងសាអង្គការមិនមែនរដ្ឋាភិបាលដដែលខាងលើទើបចេញផ្សាយនៅថ្ងៃពុធចំណាត់ថ្នាក់ប្រចាំឆ្នាំរបស់ខ្លួននៅក្នុងប្រទេសចំនួន 50 ប្រមាណជា200ដល់5លាននាក់ត្រូវទទួលរងការធ្វើទុកបុកម្នេញយ៉ាងខ្លាំងក្លាបំផុតអង្គការខាងលើដដែលបានសម្ដែងការសោកស្ដាយយ៉ាងខ្លាំងជាអាចក៏ស្លាប់មនុស្សចំនួន2នាក់នៅក្នុងប្រទេសបារាំងគឺព្រះសង្ឃសាសនាកាតូលិកមួយអង្គឈ្មោះពេរ Jacques Hamel ដែលត្រូវបានក្រុមជីហាត់ពីរនាក់ធ្វើឃាតដោយអាករសម្លាប់កាលពីខែកក្កដាឆ្នាំ2016នៅក្នុងព្រះវិហារកាតូលិកនៅភូមិខាងលិចនៃប្រទេសបារាំងក៏ព្រមទាំងពលករចំណាកស្រុកម្នាក់សញ្ជ
លោកដូណាល់ត្រាំចូលខ្លួនសម្ដែងតួឯកនៅសហរដ្ឋអាមេរិកបន្ទាប់ពីសន្ទរកថាGoodbye របស់លោកប្រធានាធិបតីផុតអាណត្តិបារ៉ាអូបាម៉ានាថ្ងៃទី10មករាម្សិលមិញលោកប្រធានាធិបតីជាប់ឆ្នោតថ្មីដូណាល់ត្រាំចូលខ្លួនសម្ដែងតួឯកដោយនៅថ្ងៃពុធទី11មករានេះលោករៀបចំធ្វើសន្និសីទកាសែតមួយនៅក្នុងអគារត្រាំថាវើគឺជាសន្និសីទកាសែតផ្លូវការលើកទី1របស់លោកត្រាំគិតតាំងតែពីក្រោយការបោះឆ្នោតនៅក្នុងខែវិច្ឆិកាឆ្នាំ2016
ជាអ្នកឯកសារចំនួន 33 ទំព័រដែលបង្កប់ដោយព័ត៌មានសម្ងាត់មួយចំនួនរវាងលោកត្រាំនិងប្រទេសរុស្ស៊ីជំនួយព័ត៌មាននេះជានឹងមានបទអន្តរកម្មពីកិច្ចគុនធារានៅក្នុងនេតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនេះពេលបន្តិចទៀតនេះ ទំនាក់ទំនងចិននិងតៃវ៉ាន់បានកើនឡើងមួយកម្រិតទៀតនៅថ្ងៃនេះដែលក្រសួងការពារជាតិតៃវ៉ាន់បានប្រកាសឲ្យដឹងថានាវាដឹកជញ្ជូនហោះចម្បាំងចិនបានបើកចូលនៅក្នុងច្រកសមុទ្រតៃវ៉ាន់ពោលគឺនៅក្នុងដែនការពារអាកាសសព្វព័ត៌មានតៃវ៉ាន់បានឲ្យដឹងថាកងទ័ពតៃវ៉ាន់បានបញ្ជូនយន្តហោះចម្បាំង F-16គ្រប់គ្រាន់ដើម្បីផលិតគ្រាប់បែកប្រមាណូចំនួន10គ្រាប់ដំណឹងនេះបានធ្លាក់មកបន្ទាប់ពីក្រុងភ្យុងយ៉ាងបានប្រកាសឲ្យដឹងកាលពីដប់ថ្ងៃមុនថាខ្លួនត្រៀមបាញ់សាក់ល្បងគ្រាប់មីស៊ីលអន្តរទ្វីប ភេរកម្មបំផ្ទុះគ្រាប់បែកបានកើតឡើងនៅ3កន្លែងផ្សេងគ្នានៅក្នុងថ្ងៃតែមួយកាលពីថ្ងៃអង្គារទី10មករាម្សិលមិញនៅក្នុងប្រទេសអាហ្វហ្កានីស្ថានមានមនុស្សស្លាប់យ៉ាងហោចណាស់ 56 នាក់ព្រមទាំងអ្នករបួសជាង 100 នាក់ផ្សេងទៀតបើទោះបីជាគេមិនទាន់ដឹងថាអំពើភេរកម្មទាំងនេះគឺជាស្នាដៃរបស់មនុស្សតែមួយឬក៏យ៉ាងណាតែអញ្ញាធរអាហ្វហ្កានីស្ថានបានសង្ស័យថាវាគឺជាទង្វើរបស់ក្រុមតាលីបង់មកពិសេសជូនសេចក្តីរា
យប់ថ្ងៃអង្គារទី16មករាគ្រាប់បែកមួយគ្រាប់បានផ្ទុះដែលគេបង្កាយលក្ខក្នុងសាឡុងអង្គុយក្នុងផ្ទះរបស់លោកអភិបាលក្រុងកង់ដាហាក្នុងពេលកាត់ហេតុលោកអភិបាលក្រុងកំពុងទទួលគណៈប្រតិភូប្រទេសអេមីរ៉ាត់អារ៉ាប់រួមពិសាបាយល្ងាចដោយក្នុងនោះក៏មានអគ្គរដ្ឋទូតប្រទេសនេះផងដែរជាសំណាងល្អលោកទូតអេមីរ៉ាត់នឹងលោកអភិបាលក្រុងកង់ដាហាគ្រាន់តែរងរបួសប៉ុណ្ណោះយ៉ាងហោចណាស់មានមនុស្សស្លាប់13នាក់ដែល
ការបង្ហាញពីភាពភ័យស្រួយផ្នែកសន្តិសុខព្រមទាំងសមត្ថភាពនៅមានកម្រិតរបស់អាញាធិបតេយ្យអាហ្វហ្គានីស្ថាននិងវិក្រមទៀតនៅបន្តស្មោះស្ម័គ្រនឹងក្រុមអាល់កៃដាតំណាងនគរបាលក្រុងកង់ដាហាយល់ថាភារកិច្ចនេះមានបំណងបំភ័យរដ្ឋាភិបាលអាហ្វហ្គានីស្ថានដែលកំពុងតែរៀបចំគម្រោងបង្កើតតំបន់សន្តិសុខពិសេសគម្រោងនេះគឺដើម្បីអូសទាញក្រុមតាលីបង់បើទោះបីជាបច្ចុប្បន្ននេះក្រុមនេះកំពុងបែកចែកជា២មួយដើរតាមក្រុមជី
ក្នុងនាមជាប្រធានាធិបតីអាមេរិកនៅក្នុងទីក្រុងឈីកាហ្គូជាទីដែលលោកបានចាប់ផ្ដើមជីវិតជាអ្នកនយោបាយនៅឆ្នាំ 1906នៅក្នុងសន្ទរកថារយៈពេលជាង 50នាទីលោកអូបាម៉ាបានរំលឹកឡើងវិញពីស្នាដៃដែលលោកបានសម្ដែងបាននៅក្នុងអំឡុងរយៈពេល 8 ឆ្នាំដែលលោកបានកាន់តំណែងនិងសេចក្តីសង្ឃឹមរបស់លោកចំពោះសហរដ្ឋអាមេរិកនាពេលអនាគតផងដែរ ជាប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិ RFI នៅថ្ងៃនេះគឺលោកមួងសូនីប្រធានសមាគមសម្ព័ន្ធនិស្សិតបញ្ញវន្តខ្មែរកាលពីថ្ងៃអាទិត្យទី 8 មករាកន្លងទៅនេះលោកមួងសូនីបានដឹកនាំយុវជនប្រមាណ 30នាក់ទៅធ្វើទស្សនកិច្ចនៅតំបន់ព្រំដែនកម្ពុជា-វៀតណាមត្រង់ចំណុចបង្គោលព្រំដែនលេខ 136 និង 137ស្ថិតនៅក្នុងស្រុករំដួលខេត្តស្វាយរៀងជាលទ្ធផលលោកមួងសូនីរកឃើញថាវៀតណាមបោះបង្គោលព្រំដែនចូលក្នុងទឹកដីខ្ម
រវាងអមរជនានិងលោកមួងសូនីលោកមួងសូនីនិងខ្ញុំសូមជម្រាបសួរចា៎បាទជម្រាបសួរចា៎ខ្ញុំសូមអរគុណលោកដែលបានអញ្ជើញមកដល់ស្តូឌីយោរបស់វិទ្យុបរិញ្ញអន្តរជាតិដើម្បីឲ្យយើងខ្ញុំបានជួបសម្ភាសន៍ដោយផ្ទាល់នៅថ្ងៃនេះលោកមួងសូនីកាលពីថ្ងៃអាទិត្យកន្លងទៅនេះក្រុមយុវជនរបស់លោកដែលមានគ្នាប្រមាណជា 30នាក់ណាបាទតំពិតគោបំណងដែលយើងចុះទៅសិក្សាស្រាវជ្រាវនៅបកគោប្រដានលេខ147 147 តែស្ថិតនៅភូមិភ្នំភូមិថ្នាឃុំថ្នាធ្នុងស្រុករំដួលខេត្តស្វាយរៀងគោបំណងគឺយើងចង់ឲ្យសិស្សនិស្សិតហ្នឹងគាត់ទៅសិក្សាអំពីបញ្ហាចម្បងដែលថាតើកម្មវិធីបាត់បង់ដីពិតប្រាកដអត់ហើយថាតើបជីវរដ្ឋដែលគាត់បាត់បង់ដីហ្នឹងគាត់ ប្រតិបត្តិបងដែរគាត់មានអីធ្វើស្រែចម្ការដើម្បីជាភាពរបស់គាត់ទៀតបាទហើយហ្នឹងថាតើយើងចង់សិក្សាតើតាមានមូលហេតុអ្វីបានជាវៀតណាមគេរំកិលព្រំដែនចូលតាមពិតទៅនៅបកគោហ្នឹងក៏ពិតមានកណបកប្រឆាំងក៏ដូចជាវិជិជននៃហ្នឹងគឺគេទៅច្រើនដងហើយក៏ប៉ុន្តែរឿងដែលថ្មីហ្នឹងគឺថាបកគោ145នៅក្នុងតំបន់ហ្នឹង
ពីមុនឡើយគឺឆ្នាំ98ហ្នឹងពីមុនឡើយប្រម្លាយយើងនៅនោះទេក៏ប៉ុន្តែដល់ទៅវៀតណាមគេសុំឲ្យបោះចូលបាទដល់ពេលគេបោះចូលទៅក៏ប្រកាសបានតំបន់តម្រុយមួយថ្មីបាទតម្រុយហ្នឹងក៏ប៉ុន្តែប្រជាជននៅយើងពលចូលគេកាប់យកហ្នឹងគឺប្រជាជនអាចធ្វើស្រែចម្ការបានប៉ុន្តែដល់ឡើយដល់ឆ្នាំ2006ហ្នឹងបើតាមដែលខ្ញុំសួរមកប្រជាជនគឺថាតំបន់ហ្នឹងគឺគេឲ្យប្រជាជនធ្វើស្រែទៀតទេបាទអញ្ចឹងប្រជាជន
ហើយនៅតំបន់សោះគឺគាត់អាចធ្វើស្រែសម្ការបានប៉ុន្តែដល់ពេលគាត់ចំណេះយូរៗទៅគាត់ធ្វើបានវិញ ចុះបានន័យថាអ្វីដែលជ្រើសរើសផលនៃដំណើរទស្សនកិច្ចលើកនោះគឺផ្អែកទៅតាមការឲ្យដឹងពីប្រជាប្រដ្ឋនៅតំបន់នឹងទាំងស្រុងតែម្ដងចា៎បាទតាមការសិក្សារបស់យើងនេះគឺយើងចុះទៅតំបន់មូលដ្ឋានតលគឺយើងស៊ូប្រជាជនហើយព័ត៌មានដែលយើងប្រមូលបានពីប្រជាជនទាំងអស់តែម្ដងបាទប៉ុន្តែដែលរឿងជាអកុសលគឺយើងសោកស្ដាយមែនទែនដែលអាជ្ញាធរគឺគាត់អត់ព្រមសហការផ្ដល់ព័ត៌មាននៃការសាកសួររបស់សិស្សនិស្សិតជុំវិញបញ្ហាព្
chiêng sáng sắc bấy ở trên mà hào bà thấy chứ mà xu nó bị bánh hạ rộng đài nằm mê không có bàn trò đó có thạp ôn trong đắng ôn thật sắc xa được lúc này cho bà nhà nó cứ ôm mặt đằng tề và nay còn nạp rộng đài viên miên cả thôi tới thôi mà nó còn dậy dần bà hãy đó lại nhà thơ đã chia về đại ca bia đồng bằng rộng đài cứ có rộng và hạ cá đó nên là với đời xa xa nó sẽ có trong đằng xu trong loại thì rồi hốt đó có bà tham loại dân cho từ mưa đồng rồi nhưng thì có bà nay đó bê xa xa nó sẽ có tất đó nó cứ có trong đằng đồng rồi về biển mạch bà bài đời dân cho tới hết sao tầm miên là khang ở nhà thơ Việt Nam để có sự vẽ chỉ sự vấn cứ có mơ hàm khoát dương được không đây mai đồng đồng loại dân từ mưa đồng rồi nhưng lục một số này ban chung điệp chung ព្រៃមនស្សតាប្រុចហើយអំពីលទ្ធផលនៃដំណើរទស្សនកិច្ចទៅកាន់ចំណុចបង្គោលព្រំដែនលេខ136 136និង136នៅក្នុងស្រុកក្រុមដួលខេត្តស្វាយរៀងមែនតើភាពចម្រុងចម្រាសនៅត្រង់ចំណុចបង្គោលព្រំដែនទាំងបីនេះមិនមែនជារឿងថ្មីទេដំណាងរាជគណៈបកសង្គ្រោះជាតិព្រមទាំងសង្គមស៊ីវិលជាច្រើនរូបបានទៅដល់កន្លែងនោះរួចហើយហើយធ្លាប់បានសរសេរលិខិតទៅកាន់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទៀតផងដើម្បីឲ្យពិនិត្យសាររឿងបង្គោលព្រំដែនត្រ
ក្រុមយុវជនដែលលោកមួងសូនីដឹកនាំទៅនឹងក៏ចង់ឃើញរដ្ឋាភិបាលចាត់វិធានការយ៉ាងម៉េចនៅក្នុងសំណុំរឿងនេះចា៎ បាទតាមពិតទៅយើងបានធ្វើសវេមួយចំពោះសន្និសីទដែលចុះទៅហើយយើងឃើញថាភិជ្ជរានពួកយើងមិនមានដោយសារតែរាជរដ្ឋាភិបាលក៏ធ្វើការងារឲ្យយើងអស់សង្ឃឹមចំពោះបញ្ហាព្រំដែនហ្នឹងក៏ពិតឬនឹងវាមិនមែនជារឿងថ្មីមួយត្រូវហើយតែមានសង្គមស៊ីវិលមានវិជ្ជាជីវៈរួមជនដូចជាស្នាប់ប្រជាជាតិគេចុះទៅច្រើនហើយសម្ណាគឺក៏បានស្នើទៅច្រើនដែរចំពោះរាជរដ្ឋាភិបាលប៉ុន្តែដំណោះស្រាយអត់មានហើយអ្វីដែលយើងបារម្ភរឿងមួយ
thế còn đó đầy hắn vi chơi đường muối đầy đầy rượu thả bá thì cật cổ hay chấm bút nhom bánh phim vô khen tha rương bông đai rương vật tế chiến nhưng cái tha to tại miền xa xa nữa sao và chỉ vừa rót vô bị trốn cột châu rùm đài và cột châu rùm sầm lại chặt châu rùm sắc xa xa chiêu bám nằng trong đăng tha tá đầm na ca này ca bỏ bỏ cô biệt mây đầm na ca này ca anh bỏ bánh hạt rôm đá nằm biệt mây đầm bây giờ giống bạn đang ở khánh hay châu rùm sầm lại chặt chi chiên này dân tộc ở đài rượu thả bá quạt sầm lại chặt tạc quạt còn tại cầm vô chân trong khơi rót thả bá khmai nâng chặt vị thiên ca chẳng mất non sầm nồng rương đầy chẳng bạn chi tiết sản phẩm khi nhóm thế nhóm cơ thể rung tim muối để đi vào tháp ba tới tại đó sai bảy hà đảm bảo nó cứ thả tới tại bằng hai phía chỉ bảo lọ chạy lẹ thả ta mua là đấy ban chỉ dương nó ở Việt Nam cái bảo một cô chỗ đấy ngoài nè bà ăn lơ hàng tỷ na lơ ở chấm lạnh na rồi phải tàng phải bà tìm mùi tít bí và sân bay đi vào tháp ba còn bỏ sai hai vì chỉ chỗ này thì tôi vào bán hai vì chỗ này chỗ luôn sân bay chật bán hai rừng mũi tiếng cứ đi vào tháp ba tới tại thôi cả chui từ lâu bị chìm vào đầy rồng cừu bà cầm oi quạt ở đây chỉ Việt Nam nhập bạt hái quạt ở đây trồng gì vậy quạt đun nơi chấm nè sau đó có quạt miền bảy nhà cây cọ tây cọ tây bảy khi ông ta chụp nó cứ về chỉ chân môi chụp nướng cứ quạt rong bảy nhà cây cọ miền đây thời xẻ để xa tại Việt Nam cái nhập bạt mà bà tam bà sa lốc ở cầm nhiều chân tròn khơi rót thập bát thưa ca giang miền làm lạp hiếp nước nông sầm nồng rừng prom đài nỉ miền này tha bà dân chia bỏ bông cối prom đài tròn cả lại nướng tới bây giờ là chụp ba tha bỏ đại bại lừa pantina pantina chăng cha nước nông khánh nạn đại lục thưa ca nghe prom đài nướng thật ta miền bên nam mũi đài tết đại lục cả tha rót thập bát lục bỏ bông cối prom đài tới tam pantina hay bây giờ prom đài này vinh tế đài chỉ nhẹ tăng tỷ lùm nơi chlong châu tức đây là bà bà tế chật hàng tăng tỷ đô
ដែលបានជួយបង្កើតនៅក្នុងប្រទេសកម្ពុជាហើយតាមពិតបើសិនបើយើងចេះខ្ញុំសូមនិយាយពីរឿងហ្នឹងគឺថាប្រជាជននៃគាត់នៅក្នុងតំបន់ហ្នឹងណាបាទគាត់ធ្វើស្រែចម្ការតាំងពីសម័យសង្គមរាស្ត្រនិយមម្ល៉េះដូនតាគាត់រហូតដល់ដូនតាគាត់កប់លើដីគាត់នៅនឹងដីដែលគាត់ធ្វើស្រែចម្ការទៀតបាទអញ្ចឹងបើយើងមើលសាក់សីរស់នៅក្នុងតំបន់គឺថាដីហ្នឹងគឺជាដីរបស់ខ្មែរតាំងពីយូរយារណាស់មកហើយហើយដែលឡាយប្រកងគេទំនិញរបស់
ហើយបជីវរតអ្នកខុសមែនអាហ្នឹងខ្ញុំគិតថាអញ្ចេះរីរតបជីវរតវាមិនអាចខុសទេពីព្រោះគាត់ធ្វើស្រែចម្ការតាំងពីដូនតាគាត់មកហើយតាំងពីសម័យសង្គមរាស្ត្រនិយមមកបាទហើយរួមពុកម៉ែទាំងអាសាដើមទេអញ្ចឹងបជីវរតមិនអាចខុសទេខុសគឺរីរតថាបានគាត់អញ្ចេះក៏ពិតខ្ញុំម្នាក់ជំនាញឯកទេសខាងការសិក្សាស្រាវជ្រាវរួមប្រំដែនឬក៏ផែនទីហ្នឹងទេអ្វីដែលខ្ញុំចុះទៅគឺខ្ញុំគ្រាន់តែចង់ដឹងថា ទៅទៅពាក្យជាក់ស្ដែងវាមិនក្នុងតាមបណ្ដោយព្រំដែនហ្នឹងបាទអញ្ចឹងសម្រាប់ខ្ញុំវិញខ្ញុំយល់ឃើញថាវិរិយរដ្ឋាភិបាលខ្លួនឯងទៀតសោះហ្នឹងគឺត្រូវតែបង្រៀនវិជ្ជាជនឲ្យយល់អំពីបញ្ហាព្រំដែនសូម្បីតែអាជ្ញាធរមួយចំនួននៅតាមព្រំដែនដែលខ្ញុំសួរគាត់មិនដឹងថារបៀបបោះព្រំដែនវាមិនដែររបៀបប្រើប្រាស់ផែនទីវាមិនដែរអញ្ចឹងដឹងថាសពថ្ងៃនេះបញ្ហាព្រំដែននេះគឺរឿងពាក់ព័ន្ធផែនទីវាមាន
ហើយដែលយើងចាញ់ពីគេឲ្យគេយកតាមរយៈផែនទីហ្នឹងហើយដែលឡាយរឿងមួយទៀតដែលសម្ដេចទូកនិយាយសំសាញ់ក៏បានលើកឡើងថាកម្ពុជាចំណេញដីហ្នឹងគឺគួរតែប្រាប់ប្រជាជនដែរថាឥឡូវកម្ពុជាចំណេញកន្លែងណាបាទអញ្ចឹងសូមឲ្យសិស្សនិស្សិតក៏ទៅមើលកន្លែងដែលចំណេញហ្នឹងតំបន់ហ្នឹងកន្លែងមិនឲ្យផែនទីវាមិនឲ្យតំបន់ណាហ្នឹងយើងធ្វើអញ្ចឹងដល់មានអត់មានតម្លាភាពថាការប្រាប់ផែនទីនេះវាមានយុទ្ធសាស្ត្រពិ
chẳng tới việc ban nom ở vị trí vốn có tục chặt từ lứa đi đầu thả bá thế chẳng cả bảo cô phòng này thì sót tam rồi phòng này đó nó cứ có tục chặt cỡ chỉ chẹo có tha đi đầu thả bá sẽ nó cầm cầm niệm bảo kê rứ có sẵn cầm cá cục cầm bảo kê ban gì cả bảo cô phòng này những chặt thực hạn và chà lục môn sony maintenance là khăn ông bà nhà hà bắt tin bắt tung khăn ông sầm nôm rừng phòng này nó đại với rùm tam đó dừng khơi thả cầm lòng máu rồi thời bá mình ban bằng người cần tay từng sòng thì lục ban được lang thả cầm yêu chân ở sân khâm nâng rồi thời bá ban tam maintenance cầm lòng máu thì cầm không bình nước thọ ban nhà cầm nạp tút hay năng lực khách giang hao nát mập hay bấy từ căn cầm hà nội đầm bấy to và làm pika rum lu bầm pia nên ban prom đan campuchia việt nam cá nhà cầm nạp tút chiêng mập hay chẳng vì mình ban bằng hang pi chăn tẹt bảo ra thả ba nông ca cá pia thập tay đan đầy khmai thế được coi như mình nhập dự báo lúc tòa ba sầm nạp nhóm nhóm cận trẻ cá na dân thưa ca dân thưa đồng mấy đồng mà mới việc ở bàn bây giờ vậy thì nhưng thứ thứ ở bàn chỉ ở chỗ bàn khi mà cái thang vậy bớt khác nhau cầm nốt túi nhưng khi nào Việt Nam kia mình ca soi to bằng vậy này thì bữa nào dương mưa cùng rudy ở tháp ba dương sầm mai môn bây giờ đường đẹp về hia bà đường ấy dương nhưng tôi thua lẹ nặng bách năng mà bởi cái ở đâu sai dương cứ dương đăng tới ông ca thạp chỉ chiết dương đăng tới ông ca để đặt sai hướng tồn tại nó an toàn chỉ nói cái chui bà chứ là nó đương nó dùng từ mười đương mới tiết nhưng cái thang đi cho tháp ba thời thời bằng cát cái nạn cam ca là mình sẽ mà sự hiệp này cao châu rung khúc từng cái nạn bạo về trang từng sự hiệp từng điều tháp ba từng ông ca sạp chiết từng cao và tế ở kim châu rùm đầm bay thưa cả đặt sai bài nhà nó đòi mình làm hiệp hay ở cái ai tu do ban ở kia bà anh chỉ chỉ đương mới đại đại dương ai thưa tới hay ở miền mặt tây bạch hang thì bên hai dương bạc cái nạn cao cái nạn cam cao mới đại mà đi tận óc quạt miên cái ai cái phía không cả là sai tài nhà cầm tài nữa ở bên miền làm là phía chia sẻ nội trong cõi muốn đi lục ban được là làm pika chơi rôm rồi vì chốn được không kịch ca cầm tài đại lục được làm tham miên rất là sầm khăn kiểm tra năng thà hát ấy ban sầm khăn như vậy cha ba sầm khăn nó cứ tha tài nhà cầm tài vì chỉ ở dụ chỉ vừa được bỏ chôn chết chôn đại bà bỏ phải chỉ chôn khmer được bỏ ở bên thì khmer cái nào dương bắt bằng thực đấy và chuyên chỉ mới đó thực đấy vì ở miền này ruộng nơi kia đây và thì sẽ được không cả cục lòng bảo kê nhưng mỗi thợ đi công chỉ crom hay nâng chầm tai chỉ đám đây dương mặt bằng thực đấy và nâng dương khi ta chuyên chỉ đó cứ qua ruộng nơi crom cả cục lòng bảo kê chứ không phải miền chỉ xài thì hay sầm nắp công mà chia dương khi nắp tây đây dương miền tầm rồi bảy sáu mươi pon son sam sáp ram hay tây đây dương bị môn bị thấu mà bên đó bị crom mỗi dương khi nào dương thoi tư hết đó hết đó ca thưa sinh kim chín năm một pon một đôi chân bằng bốn đó bảy bằng bốn nhưng khi nào prom đán tây
ແລະបាត់យើងបាត់កោះត្របាត់សមុទ្រទៀតបាទឃើញយើងដីយើងបាត់រហូតបាត់រហូតអញ្ចឹងការចុះមើលព្រំដែនវាសំខាន់ក្នុងថាយើងអាចការពារដីយើងតាមលទ្ធភាពដែលយើងអាចធ្វើទៅបានហើយបើយើងអត់ចុះការពារយើងសុខថាយើងអាចសល់អ្វីសម្រាប់កូនខ្មែរយើងចំនួនក្រោយតទៅមុខទៀតរឿងមួយទៀតហ្នឹងអញ្ចឹងខ្ញុំដាក់ការដែលខ្ញុំចុះសិក្សាស្រាវជ្រាវខ្ញុំមើលឃើញចំណុចមួយគឺថាការបោះបង្គោលព្រំដែនចន្លោះឆ្នាំ 1969ហើយខ្ញុំចុះទៅមើលតាមបកគោភិជ្ជរានមានបកគោដែលបោះក្នុងសម័យចន្លោះឆ្នាំហ្នឹងអញ្ចឹងខ្ញុំគិតថារឿងនេះបើសិនជារៀបរដ្ឋបាលគាត់មានឆន្ទៈបន្ថែមលើហ្នឹងណាបាទបើគាត់មានឆន្ទៈបន្ថែមលើហ្នឹងគាត់គួរតែសាររឿងរឿងទៅអង្គឡើងវិញបាទរួមទាំងកោះត្ររួមទាំងសមុទ្រសាររឿងឡើងវិញបាទដើម្បីបង្ហាញថាយើងជាអ្នកការពារព្រំដែននិងប្រទេសជាតិយើងជាច្បាស់បាទដោយអរពេលហើយខ្ញុំសូមបញ្ចប់កិច្ចសម្ភាសន៍ជាមួយ
กาวิธีนี้สหกาอุปทานดอยอสดกีนาลกีนาลชื่อพลีมบัดแพลดกีนาลอากุยเดมองบำบัดอาการะเวิลมุกทิ้งทงจองขวดปูล้านชีพิเศษสำหรับสตรีกลายเปลี่ยนช่องตุลีทากาเฟ่ชีพโภชนียทานบำร้าอาหารขมิ้นชีพบิเจงดำบงเกบงอ้อในกัมพูชีหนึ่งชีพติกันไล่บังการเมื่อเทียบสหคณะเทียบได้ผู้เป็นเจ้ากรรมมาบอกลูกเนี่ย สิ้นวิญญูจิกรมหุ่นตายมวยกุดได้บานบอกหางเพียบพอกนี้ระวิงกาเฟกี้มีหนึ่งกาเฟท่อมจีบปีดมิตรตีเพียงเงียบบอกปลายโนมุกีตลอดจูนดำไล่ปีเซปีรุมันยธานท่านซูบกุบรรทุกสนะเนยตรัมตายซาสปรัมดุลละรวมเมียนาหาปีพระสำหรับมนุปีเนี้ยหนึ่งอัฐประยัดเซ็งเซ็งเตียจีจามปวดมินมันท้ายสมตุลทรัพย์หมกเล็กโซนปานสปรัมใบซ้ำสับใบปรามลอยหาสปรัมมวยโซนปรัมใบหรือโซนซ้ำสับใบหอกสปรัมใบใบลอยปานสปรัมใบปัดสปรัมใบ สกาวิชไลไอเกตินในกัมพูชีซียูเอสศึกษาดำใบคุณภาพศึกษาในซียูเอสในขณะในตีประกาศอันตรายชีดประจำที่นี่รบกวนบารังอันตรายชีดเอฟีในที่นี้จึงมียี่ปีสหรัฐอเมริกกลายกันยี่สิบกุดบายรบกวนโอบามาในที่นี้ลุกทรัมป์บานประดามสันสัตว์กษัตริย์วิ่งมาดองจำเป็นปัตมีนิยมินบารังอันตรากุมปีกุดกุนเทียร่าจำเป็นสุกุนเทียร่า สุดสัปดาห์สะพอนกุนเทียร่าเอาไว้ได้ชี้กรรมวัฒน์ในสันสัตว์กษัตริย์อรบันโลกโดนัลด์ทรัมป์ในไทยนี้เอาไว้ได้กลัวบัญชีจูนเจียปฐมมนุษย์สะพอนสันสัตว์กษัตริย์ประจำทั้งไงระบอนโลกโดนัลด์ทรัมป์ในไทยนี้กรุงทเวนเอวิลเลียมมองดอมวยพฤกมองขนมตีกรองนิวยอร์กเตอร์เจียมมองปรำบุญยุกมองในขนมตีกรองพนมเป็นประเทศกัมพูชีจำนายตีกันไล่เรียบจำสันสัตว์กษัตริย์เสาร์เตอร์เรียบจำในขนมอาเกียตรัมทาวเวอร์ขนมตีกรองนิวยอร์ก จะตีกันไล่ในลูกทรัมป์บ้านประกาศโชว์ชั่วจะไปกับจุนประเทศในตะปัดใดเวิลด์จะฉลาดหนุนสุนทรบอสพอนได้สัวทาตาเอาไว้เตอร์จะกรรมทุนในสันสัตว์กษัตริย์บอลลูกโดนัลด์ทรัมป์ในไงนี้ตามการวิธีเดบันกรุงตุกสันสัตว์กษัตริย์ถึงประดับสำคัญหรือกิจการบอรอดได้ลูกทรัมป์เตอร์โจลกันอมไนในไงตีมาเพย์มากระหังหมกใกล้ปีกิจการบอรอด ก่อนหน้ามีนปัญหาปัจจุบันเพียบสำคัญสำคัญเจริญในจุดปวงมุกนึ่งจมงอลมวยจำนวนเทียดได้เตะโต้งนังเกิดการจำนวนตัวคล้วนได้ลูกโดนละตรัมเต้าทั่วการผลยศบ่อสลายอบันฉบับหล่ออุติหอจัดแสดงลูกตรัมเต้าสมรจิพลูกาหรือสมนมเรื่องจำนวนอย่างตัวคล้วนปีเสจจำนวนอจรณะตรอบดำใบเป็นเกี้ยเพียบจระบกจระบอลระวิ่งเกิดการจำนวนตัวคล้วนนังเกิดการปฏิเจียน บนตอมกลุกตรัมเต้าเป็นเจ้าปีไฮพอดในลูกบานแตงตั้งโกนปรสาจบองเจตีปรึกษาจวนขบวนนึกเสตวิเมียนก็เป็นใต้สะพอนสมนมเรื่องในบานคลายจิปัจจบันเพียบได้กกกกกลมปุ้งบังกออเมียนเรื่องอสราวคลังนึ่งในบานเฟอร์ไอลูกโดนัลด์ทรัมป์กลมปุ้งกรอบปูลหมกเจียงเกเปนี้คือเตะโต้หนึ่งกาตุ่มเลี้ยจิสาเทรณะอย่างโปร่งเปรียดนึกไอกระซากรมราซามสปรามตุ่มปั้วได้ในใหญ่จร้านปีตุ่มเนี่ยตุ่มน้อง เรื่องลูกโดนัลด์ทรัมป์หนึ่งประเทศรัสเซียพิเศษเราเรื่องลูกทรัมป์หนึ่งลูกประเทศในตะไบรัสเซียปูตินประหารเจ้าสมนมเรื่องมูนิไฮได้กรมเนกซ์เต้าเจ้าสู้ลูกทรัมป์จากเยงเกียสะพอนจะเอาตาไอกระซากรมราซามสปรัมตุ่มปวนักบันยีในเรื่องรายเอาไว้คลักแต่ตรงแต่หนึ่งลูกโดนัลด์ทรัมป์ให้หนึ่งประเทศรัสเซียนู เอาไว้แต่กู้บัญชีเจริญโบสถ์พรไอกระซากรมราซามสปรามตบวนนั้งเมียนจดไงขายชนะจนรอไปทางไงตีมาไพ่มิตรนะดอลทางไงตีมาไพ่ตัวละชนะปีปอนดอกประมวยกันลองเตอร์กรมซาในเมียนในขนมไอกระซานี่ตระบาลปลอมไมล์ปลอมโมลออริยะเปลี่ยนเจริญแค่หนึ่งสอดเสียจองกรองดอยอัดดัดแผนเงียประชังจารกิจจุนเจริญองเลมันเนี่ยบรรทออปีชบปีการเงียระบอรัดอัดดัดแผนเงียประชังจารกิจจุนเจริญองเลรุ่งนุ๊ก
បានចូលបំរើការងារក្នុងក្រុមហ៊ុនឯកជននិងត្រូវបានគូប្រជែងម្នាក់របស់លោកដូណាល់ត្រាំក្នុងគណៈបក្សសាធារណរដ្ឋដូចគ្នាជួលឲ្យស៊ើបអង្កេតលើលោកត្រាំនៅក្នុងសម័យគូស្រាបោះឆ្នោតជ្រើសរើសបេក្ខជនប្រធានាធិបតីនៅផ្ទៃក្នុងបកហើយកាលណាមួយនេះក៏ត្រូវបានប្រើដោយគណៈបកប្រជាធិបតេយ្យដែរស៊ើបអង្កេតដើម្បីចង់ដឹងឲ្យបានច្បាស់ ពីទំនាក់ទំនងរវាងលោកត្រាំនិងប្រទេសរុស្ស៊ីពិសេសជាមួយលោកពូទីនកន្លងមកសហព័ន្ធគ្រប់គ្នាធ្លាប់បានលឺព័ត៌មានយ៉ាងច្រើនទាក់ទងនឹងការលូកដៃរបស់រុស្ស៊ីនៅក្នុងការបោះឆ្នោតប្រធានាធិបតីអាមេរិកពិសេសការដែលរុស្ស៊ីបានជួយលោកត្រាំឲ្យជាប់ឆ្នោត តែក្រុមសារដែលមានសរសេរនៅក្នុងឯកសារកម្រាស់35ទំព័រនោះបានចង្អុលចំមុខលោកត្រាំផ្ទាល់តែម្ដងពីបទបានរួមគំនិតជាមួយរុស្ស៊ីដើម្បីរារាំងកុំឲ្យលោកស្រីហ៊ីឡារីឃ្លីនតុនជាប់ឆ្នោតឬនិយាយឲ្យស្រួលស្ដាប់លោកត្រាំបានពឹងរុស្ស៊ីជួយលោកឲ្យជាប់ឆ្នោតអពីដំបូងព័ត៌មានជំនួយឯកសារកម្រាស់ 35ទំព័រនេះត្រូវបានលេចឮមិនដាមិនដាតែត្រូវបានបណ្ដាញព័ត៌មានប៊ុលហ្វីតចុះផ្សាយទាំងស្រុងនៅថ្ងៃនេះបន្ទាប់ពីការផ្សព្វផ្សាយរបស់ទូរទស្សន៍អាស៊ីអានអិនមានថ្ងៃម្សិលមិញក្រុមសារនៅក្នុងឯកសារនោះបានសរសេរច្បាស់ៗពីការដែលរុស្ស៊ីបានធ្វើអ្វីៗគ្រប់យ៉ាងដើម្បីជួយលោកដូណាល់ត្រាំឲ្យជាប់ឆ្នោតតែអ្វីដែលលោកត្រាំមិនបានដឹងខ្លួននោះគឺថាទីភ្នាក់ងារស៊ើបការណ៍សម្ងាត់រុស្ស៊ីបានលួចចម្លងន
ដែលលោកត្រាំមានជាមួយស្រីពេស្យារុស៊ីក្នុងពេលដែលលោកត្រាំទៅលេងក្នុងក្រុងមូស្គូបន្ទាប់មកឯកសារក៏មានបង្កប់ដោយព័ត៌មានស្ដីពីការដោះដូរព័ត៌មានសម្ងាត់រវាងក្រុមការងាររបស់លោកត្រាំនិងមន្ត្រីជាន់ពូរុស៊ីនៅក្នុងសម័យឃោសនារបស់ឆ្នាំអាមេរិកដែរអាសព័ន្ធ จากคนเทระตาปอดมีในขนมไอกระซานุ่งนึ่งทั่วอเมียนพาวิบาเอาไว้คละในขนมตุ่มเนี่ยตุ่มน้องโรเวียงอเมริกระบาดลูกโดนัลด์ทรัมให้หนึ่งรูซี่ในเปลือกคางมุกตัดอยู่ในจานตุ่มพอนคือเท่าแต่เมียนปลวกจ้องหรือมันจ้องไอกระซากรมราสามสปรัมตุ่มปัวมวยนี้หนึ่งจับบังคอมลูกทรัมเอาเช้าในขนมซันในสัตว์กระไซในเปลือกบันเตจเนี่ยกู้บัญชีอันธาไอกระซากรมราสามสปรัมตุ่มปัวกำปองทัดขนมได้กระซุ่งสืบการสำคัญอเมริกเอฟบีไอได้เตรียมบาร์กาสืบ เกตซีจำเริ่มเป็นแทนจำปุ๊บปอร์เมียนต่างอ่อนลงการก็สมควรมวยเทียดอสพอนเอฟบีไอเกาะบานสังเขปปอร์เมียนในขนมไอกระซานุเจียปีตุ่มปัวรุ้ยบานดอลเอาลูกโอบามาหนึ่งลูกโดนัลด์ทรัมป์ตั้งบิดจ้องสัปดาห์ก่อนลองเติมหมกมาเลยในยังเทียดปอร์เมียนสังเขปจำนวนปีตุ่มปัวนี้ก็ตระบานเอฟบีไอเป็นจูนแต่เอาเฉพาะหนึ่งประเทศอเมริกรุ่ยรอดได้รบมาลอปีนี้ลูกทรัมป์ได้ทรบปะได้ไซต์ปีการลูกได้ระบอรุสซีในขนมกาบอชนาวเดอร์อเมริก บานตัวสกอลท้ารูซี่ปัจเจกเจ้าอินเทอร์เน็ตเลิกกันหนักประต่อเชื่อตะปัตย์ระบบรูซี่คลินตันแมนแต่บรรโตปะเดสายท้ารูซี่มันบานจุยลูกเอาจอบชนาวเตจำได้รูซี่บานปะเดสายอย่างได้จากฮังกาเจตทำไมมันนองเตียได้ไงนี่เลือกกาเจ้าประกันครบแบบอย่างแต่อ้อหนึ่งท้ารูซี่เมียนไอกระซาเอาไว้แต่อ้อแต่ตรงหนึ่งลูกทรัมป์หรือมุ้ยก็ลูกใส่คลินตันแต่ยานากระน้อยก็สูงสุดการสมัครอเมริกบานยุ่งคืนท้าตั้งเพื่อ รูซี่บานพิเชียเยี่ยมยกปอร์เมียนปีลูกทรัมป์พองหนึ่งปีลูกไซคลินตันพองแต่ไว้ได้กลัวไอ้บารมคลังหนึ่งกลัวธนาเป็นนี้คือปอร์เมียนสำงัดมวยจำนวนแต่โตหนึ่งลูกโดนัลด์ทรัมป์แต่รูซี่ตกปลาดำไปดักอติปุลหรือลูกโดนัลด์ทรัมป์ขนงกูดบ่มน้องตีนประโยชน์สำหรับประเทศรูซี่ส่วนไอ้เนี่ยสะพอนอากุนกุนเทราสำหรับบารอันตรากรมเรตรีนี่ ลูกเป็นสบายประเทศสหกุมจะไปอมตะบานกำปงตัวตัวบังเรียนสเลนจะไปแต่ลูกบานเลือกลางทาสโรเปดันมหาชนมันยุ่มสลับจะไปหายสเรียนจะไปมีจำนวนเต็มตัวหนึ่งพิจารณาเหมือนจังคลายเจียสลับปะกอลเลนจะไปเตี้ยนุมีนกระไดบารมจิจารันปีกาบันโตเวนสลับปะโบราณมวยประเพณีประตูใบจีองกายยูเนสโกบันเบ่งโจลจะไปดองไว้นี้ในขนมบัญชีเปตเตกับพรรูไปในมนุษยจิตหายกระได ไอ้เล่านิสยมนั่งเรียบไม่รอ
ពីដើមឡើយដូនតាខ្មែរបានប្រើប្រាស់សិល្បៈចាប៉ីជាសារអប់រំកូនចៅមិនមែនស្រាប់ចាប៉ីត្រឹមតែជាការកំសាន្តនោះទេប្រការនេះគេអាចសន្និដ្ឋានបានថាខ្មែរពីដើមនិយមស្រាប់ចាប៉ីដន្ត្រីបុរាណខ្មែរមួយប្រភេទដែលមានចារទុកនៅលើជញ្ជាំងប្រាសាទបុរាណដែរនោះចាត់វាសតកក បច្ចុប្បន្នឧបករណ៍តន្ត្រីបុរាណមួយប្រភេទនេះមានការប្រួយបារម្ភពីការបាត់បង់ដោយសារតែគ្មានអ្នកបន្តវេនដោយសារតែគ្មានការបណ្តុះបណ្តាលជាផ្លូវការនិងម្យ៉ាងទៀតមនុស្សសម័យនេះមិននិយមស្ដាប់ចាប៉ីខណៈដែលសិល្បករចាស់ៗដែលមានជំនាញនិងទេពកោសលខាងឧបករណ៍បុរាណនេះកាន់តែមានវ័យជរានិងមានជំងឺដូចជាលោកតាប្រាជួនលោកប្រតិចារកងណៃជាដើមនោះចាស់ៗអស់ហើយចេះយើងមើលកលែងមើលជីវភាពគាត់គឺលំបាកមែនតើលោកពេជ្រ ប្រធានក្រុមសហគមន៍ចាប៉ីអមតៈនិងជាអ្នកកំពុងបន្តវេនសិល្បៈចាប៉ីដងវែងម្នាក់លោកដូចជាសកម្មនៅក្នុងការថែរក្សានិងផ្សព្វផ្សាយបណ្តុះបណ្តាលសិល្បៈបុរាណនេះដល់មនុស្សជំនាន់ក្រោយពូតាមរយៈសហគមន៍ចាប៉ីអមតៈរបស់លោកសរ៉ាត់បានបើកបង្រៀនវគ្គខ្លីៗនិយាយពីចាប៉ីនិងជាញឹកញាប់គាត់បានចុះទៅសម្ដែងចាប៉ីដល់សហគមន៍នានានៅទូទាំងប្រទេសកម្ពុជាផងដែរសហគមន៍ចាប៉ីអមតៈ បើកបរិញ្ញាមានជាវៈយើងព្យាយាមធ្វើបណ្ដុះបណ្ដាលនៅទម្រង់ចាប៉ីដងវែងហ្នឹងធ្វើមិនឲ្យមានប្រសិទ្ធភាពហើយជាពិសេសយើងក្រុមសហគមន៍ចាប៉ីអមតៈបានកំពុងតែធ្វើយ៉ាងណាឲ្យធនធានមនុស្សដែលចាប៉ីដងវែងហ្នឹងឲ្យមានពុទ្ធិនិងរឹងមាំល្អប្រសើរទាំងក្រមសីលធម៌ ឥរិយាបថជាមនុស្សជាតិរបស់ព្រះរាជាណាចក្រកម្ពុជាសហគមន៍ចាប៉ីអមតៈមានឆន្ទៈដូច្នេះក៏ប៉ុន្តែអ្នកមករៀនចាប៉ីភាគច្រើនពួកគេមិនចង់ចាប់អាជីពលេងឧបករណ៍បុរាណខ្មែរនេះឡើយលោកពេជ្រច្រើនបានឲ្យដឹងថាក្នុងមួយវគ្គៗលោកទទួលបានសិស្សពី10ទៅ20នាក់តែអ្នកមករៀនចាប៉ីជាមួយលោកពួកគេចង់រៀនដើម្បីជាការកំសាន្តតែប៉ុណ្ណោះហើយនេះជាក្តីបារម្ភនោះភាគច្រើនអ្នកដែលគាត់មានលទ្ធភាពគាត់មករៀនចាប៉ី
sai sập nhẹ chiên nó khơi miên tè tè pi nhẹ tết để quật miên càng nghiêm một chỉ một rồi bò phong càng nghiêm bò quật phong nâng khai để chiên nhẹ chiên phong riêng tới cứ dương thở riêng cái phong hay bởi dương chân khai để chiên chiên dương thở tới chết chiên chị vừa chặt tục đặt trong cả chiên nó tùm rong cho bay nâng ពីសារ៉ាត់ដែលមានអាយុ30ឆ្នាំបានទទួលការបណ្ដុះបណ្ដាលចាប់ពីពីលោកព្រឹទ្ធាចារ្យគង់ណៃផ្ទាល់ហើយលោកក៏បានបញ្ចប់ការសិក្សាសិល្បៈបុរាណចាប់ពីនៅអាយ៉ៃពីសាលាមធ្យមសិក្សាភូមិន្ទវិចិត្រសិល្បៈការវិឆ្នាំ2007លោកផ្ដើមបង្រៀនចាប់ពីនៅឆ្នាំ2013ខណៈដែលគ្រូរបស់លោកគឺលោកគង់ណៃកាន់តែមានវ័យចរាណោះហើយបើតាមលោកពីសារ៉ាត់បច្ចុប្បន្ននេះនៅសាលាភូមិន្ទវិចិត្រសិល្បៈមិនមានការបង្រៀនជ
เรียนบังลุย
ដែលសារការមនិយមគ្រប់គ្រងសិល្បៈបុរាណមួយប្រភេទនេះពីមហាជននេះចេះលេងចាប៉ីខ្លះມັນបានចាប់អាជីពលេងចាប៉ីឡើយអ្នកអភិរក្សចាប៉ីលោកពេជ្រច្រាតនិយាយថាលោកមិនសូវទទួលបានកម្រៃពីការសម្ដែងចាប៉ីនៅក្នុងកម្មវិធីបុណ្យលក្ខណៈជាតិឬឯកជននៅតាមវត្តអារាមនិងនៅតាមទីសាធារណៈបានទាំងអស់តែដោយសារការមនិយមគ្រប់គ្រងសិល្បៈបុរាណមួយប្រភេទនេះពីមហាជនអ្នកចេះលេងចាប៉ីខ្លះມັນបានចាប់អាជីពលេងចាប៉ីឡើយអ្នកអភិរក្ស
ឧបត្ថម្ភហ្នឹងហើយខ្ញុំចេះតែព្យាយាមទៅបីកូនសិស្សថាអត់បង់លុយអញ្ចឹងក៏បង្កគាត់រៀនដែរទី1ខ្ញុំនឹកឃើញថាម្លាយតែយើងចេះហើយហើយខ្ញុំចែករំលែកទី2ដោយសារមើលឃើញថាទម្រង់ចុបៃហ្នឹងវាមានតិចមែនតើចេះឲ្យបើយើងមិនបានចែករំលែកមិនបានអីឲ្យដល់យុវជនហ្នឹង នឹងអាចមួយជាភាពផុយស្រួយមួយទៅថ្ងៃខាងមុខអង្គការ ហើយនឹងគឺបោះសីសីគេថានឹងគឺជារបស់បរោះអញ្ចឹងបានសីសក់ខ្មែរយើងអត់សូវមាននឹងមានតែពីបីនាក់នឹងដែលគាត់រៀនចាប៉ីមកទូទាំងកម្ពុជានឹងហើយមួយទៀតមានភាពផនច្រឡំសក់ខ្មែរយើងនឹងគឺមានភាពផនច្រឡំថានឹងគឺជារបស់មនុស្សចាស់ហើយនឹងគឺបោះសីសីគេថានឹងគឺជារបស់បរោះអញ្ចឹងបានសីសក់ខ្មែរយើងអត់សូវមាននឹងមានតែពីបីនាក់នឹងដែលគាត់រៀនចាប៉ីមកទូទាំងកម្លាំងកាយកម្លាំងចិត្តណាក្រៅពីសំណុំពរឲ្យក្រសួងមានសមត្ថកិច
ជាមួយមួយដល់គួរឲ្យព្រឺព្រួចនិងខ្លាចបំផុតពីព្រោះវាអាចបដិសង្ខាមនុស្សនៅក្នុងពេលមួយប្រព្រឹត្តភ្នែករឬក៏ធ្វើឲ្យយើងរស់នៅជាមួយនឹងភាពពិការអស់មួយជីវិតដើម្បីកាត់បន្ថយគ្រោះថ្នាក់ការជំងឺដាច់សរសៃឈាមខួរក្បាលនេះគ្រូពេទ្យតែងតែណែនាំឲ្យយើងធ្វើកីឡាទៅទូទានអាហារត្រឹមត្រូវក៏ប៉ុន្តែរឿងមួយទៀតតើគេត្រូវតែគិតគុំទៅផ្ទះឈាមធ្វើសាក់ឬអ្នកគួរតែពិចារណានឹងសំណួរនេះនៅពេលដែលបានដ
ักสมิจิสระกาอัฐาธิบายระบายเองสักมิงยืมบานดังคลักคล้ารวยหมกหอยหาดำไม่กัดมันถอยครุกการจูงือได้สะใสเชียงขวกบาลตรึงเมียนอนาไม้ขนมการุเนื้อเจตตัวเตียนอาหารมีนมหนึ่งบรรลัยปลายเชื่อไตรสัจหนึ่งตรึงหัดปราณทั่วกีฬาเชี่ยประจำทำไมนี่เตี้ยยืมดังบรรทันถาปาริธานโปลก็มีนจำนายทั่วเอาเงี้ยจุกครุได้สะใสเชียงหนึ่งขนมขวกบาลได้จบแต่เชียงกัดสอบตาตรึงจีเวียงได้หรือลูกเนี่ยเจ้าสมนุนี้มันเข้าเทหายลูกเนี่ยก็หนึ่งอาจจับดามกับพิจารณาคลาดได้เนื้อเปบานเชียบอัมพีเรื่องกัดระบบเดวจนจิตอังเล่ได้ทราบฟอร์มีนเติบบานจบสายกับปิดให้ที่ดับปิดนู้ชั้นปีปอนรับประมวยนี่อายุสายสปรัมชั้นบรรทบปิบานเดวเชียบานในขนมตีเป็ดอริยาเป็ดใบขายเดวเป็นนี้อาจดาเดคลุนไอแต่เติบเพิ่งเลยเฉยจรับหนึ่งมันอาจบากบ่อบานเจปีปลุกภายในเมืองแหลงจับบาเหตุการณ์บานการล้างในชั้นปีปอนรับมวยเดวเตอร์กัดเสาะหนึกหางเป็นจัดรื้อมันเป็นจัด
nâng sân nạ đáy chiên cắt sọ, sạch rưỡng mần ba mình chạy tế. Có bàn tay bị thay ngay cơ rời cắt sọ rối. Nâng phê công phung tay bạch chùm dạ mô mì nhất, sạp tệ đều bàn đùa nâng trớ đất bàn chùn tơ môn tì bẹt sân cổ chìa bàn toàn nghe tì krong lòng. Cứ nơi tì nụ hỏi, đại kệ bàn lưu xông nụ đọc nhập áo trên tì bồ bồ mọt cổ bẹt ai kê tê bạch bàn bạch sát. Thả tờ, lộn miền bàn anh chơi ta hàng cắt sọ đài rưu thế nê phê thamay thamay ní. Nơi trong buồn một nẹ chùm ngư cất tông xài, sau cơ phép là o bò rì bố, khmiên bà vật, khmiên bà vật, ở vậy đại chiếc cà ta cổ thân nạc nòm hà nì phây cà chùm ngư đạch xoay chiếm khu cơ bá. Với chạy bản đất ông lê, bàn đất kết, nâng xong xài phliếm, đò rục xài nhà, nơi hàng cắt sọ. Rục xài nhà, hàng cắt sọ chia vấy. Bị hộp lộ, bàn xoay, xài nhà rục, hàng cắt sọ, rư cò chùm ngư đạch xoay chiếm khu cơ bá, nơi hàng cắt sọ, tăng tại bị chân nằm tại vì cứ chỉ cả này đo cầm rõ mong phọt. Nơi khăn công phí với chất xác, kê sang khét khơi nhiên cầm nạp trả, nhẹ chung ngữ đã sở sai chiếm khu cơ bá, phần mán sắp cả này đáy, đòi mù là hai bẹp quán tên nâng ca gõ sọ nơi khăn hàng. Bà bếp thiết tên nâng chùm luôn mà nụ, rọp sập quán liền nẹ, đại chỗ hàng cắt sọ khăn nông rẻ phê chiếm mập hay chân làm nì. Cắt sọ, mình mến chị đàm hẹt, nây bà nhà hà tế, mình mến chứ không hốt rồi bọc cảnh trái chứ rồi chú tới cắt đặt trên chiếm, bắt trở chiếc, rư có một tí bà đập lông sọ cắt đau chứ rồi nòm ai rồi liệt rồi rồi ở bài lời. Tại cứ bằng đàl một tí cần thân cọ sọ, đài riêng đàl bóng co tục tốt, nâng đại khám nhìn nó ná, cất xe mạng đo sọ lời nụ. Chị tui tớ, muốn nâng chạp đám cắt sọ, chiếc tay tay xâm át liền sọ át tệ thị trấn đàm bấy rẽ sát à nà mày. Cứ chùm hồ, cách có, lơ chan cọ sọ tế, đại bản đá áo miên cổ thân nặng đặt sở say chiếm khu cơ bà nụ. Cách, rư cọ bọt sở say có, chuôn đại ốc bản lại tê dú, cứ priệp đối chì tròn bần tăng bằng can xâm tiết sở say đại hô chiếm tới chân châm khu cơ bà. Đại sao tế miên cân lãnh bọt cân lãnh cạch giam lịch nế, tớp đâm lại chiếm hô mần sở xuống, chiếm cọ át trơ có chị đông cùng nọ tối tối, đại chị đàm hẹt nôm áo miên cà sở say chiếm nông khu cơ bà. Thầy bà chìa cả này đo cầm rõ mến, có bàn tay chô prong bà giác nơi bê nẹ trời ổng quý, ao kia cọ sọ, liền sọ, đòi trời prong bà giác, đã có đầm rai đầm rõng luôn ở bàn trời chùm hồ chì tì bòm phót tư bà xà. Xông công khách, nâng tiêm tia rục nọt nói, cần lãnh trọp có nơi lửa kem còn thốn đàm bê ca bia sọ sai chiềm. Bà tạm xa bò rà miền thám, chiên cắt sọ ổng lê để rộng cả thảo tốt ní, có phụ tài mình bán ca bì ạ tệ thị trường rồi bọc luôn, ai bán trăm trời nơi phía cọ sọ nị. Tớ, à vậy tới chi chung ngữ đã sẵn sàng chiếm khu nông khu cơ bán. Nơi phía nà chiếm mình ai hốt tới chân châm khu cơ bán bán bình lệnh rư gò miền thái nà mùi nây khu cơ bán. Cứ nơi phía nụ hỏi đại kỳ hai thái chung ngữ đã sẵn sàng chiếm khu cơ bán. Chúng ngữ đạch sơ sai chiếm khu cơ bá, ách miên bì bà phết, thì mùi cứ cả đạch sơ sai chiếm khu cơ bá đòi miên chiếm, có nơi khu nông cơ bá. Cả rần này ní cứ bàn đàn một bì tiếng sơ sai chiếm miên sạp hiệp tuần xói, ách rịt bóng, miên tùm rung chiếc thân nọ chiếm bóng khẳng, ách trở đạch, chỉ hẹt bóng có ai miên ca hồ chiếm, rư có nơi khu nông khu cơ bá. Rư có bùm nụ tế, thân nọ chiếm nụ, ách tay sẵn gọt lơ sơ sai chiếm chết kháng ai tay chiếc tè. Các đại sở sai chiếm khu cơ bá, ách bàn đàm một phim mùa hẹt này sở sai chiếm tối nơi khu nông cơ bá trời xe, đòi xa tầy miên đông cầm nọ chiếm tối rư có cầm nọ nơi lửa tiếng sở sai chiếm, mộ ràng bằng rôn sở sai, mân áo chiếm rốt lang tầy lửa cơ bá bàn. Khmiên chiếm, khmiên oxygen tới chân châm khu cơ bá, cao xe ca bà bòm bà sát chỉ tràn trời xa lập, ní cư chi cả rần này đại sở sai chiếm khu cơ bá, đại phía xa phép hơi thả AVC ischemic. Bà tụ bây chị đã sẵn sài chiếm, bài mũ là hát ở vầy cọ đói, có chung ngươi tiền ní, ai bằng xoa tục, nơi phò vị bạc, đò trả ơn, kháng, thuần ngô, nâng khó khó khăn nế, tờ tàm tí tăng nơi cần lãnh đã sẵn sài, rưu cọp này nơi khu cơ bà đại bạc bòl. Cả chùi sẵn cổ chứ bần toán, cứ chứ cả chạm bạch, nâng chứa cả ta cầm nọt là tập hiếp nơi cả sẵn cổ. Cho tàu kỳ ai xong qua tham miên ác rạc đã sẵn sài chiếm khu cơ bà ban giang đôi mà đất. Các cầm nọt, ông bí rốt xe nhạp đọt đòi chung ngữ đắt xa xay chiếm khu cơ bá. Khóc lại kia khăn ná, bí mô nụ mà nẹ, tớ mô nụ mà nẹ. Bí bố vì ác xa rai tớ nâng cân lại đắt xa xay chiếm ác tè xe tè, rứ có bái đắt chênh chiếm. Tớ, viết thật nơi phát khăn ná này cơ bá. Có bản tái, xa nhà rốt đại kia chú bà tè nhận nhờ chừng kế, cứ ác ká rạ spức mùi chùm hiền khuôn, ngọp mùi chùm hiền khuôn, chuyên, rứ có xa đám, ngôn thường.
นี่คือជាโรคសញ្ញាដែលគេជួបប្រទះដោយញឹកញយនៅពេលណាមានគ្រោះដាច់សរសៃឈាមខួរក្បាលស្លោកឬក៏ដាច់ហូរឈាមខ្លាំងជាទូទៅអ្នកជំងឺត្រូវងាប់មួយចំហៀងខ្លួនទាំងស្រុងឬក៏មួយភាគប្រសិនបើដាច់សរសៃឈាមត្រង់កន្លែងមានបញ្ហាតាក់ទងនឹងភាសានោះអ្នកជំងឺនឹងលែងនិយាយកើត ហើយប្រសិនបើប៉ះពាល់ផ្នែកខាងក្រោយនៃក្បាលតំបន់បញ្ជាចក្ខុអ្នកជំងឺនឹងអាចងងឹតភ្នែករោគសញ្ញាដែលមានរៀបរាប់ខាងលើអំបាមាននេះអាចកើតឡើងតែមួយភ្លែតជាលក្ខណៈមួយសំណើដែលមានន័យជាការដាស់តឿនរំលឹកថាមានសរសៃឈាមត្រង់កន្លែងណាមួយមិនល្អទើបឈាមហូរមិនស្រួលមានស្ទះបន្តិចបន្តួចឬក៏មានកំណកដុំឈាមមួយណាហើយ បាទទោះបីជារោគសញ្ញានោះមួយផ្លែតក៏ដោយក៏ត្រូវតែចាប់អារម្មណ៍ប្រុងប្រយ័ត្ននិងរស់រានភ្លាមទៅធ្វើវិភាគស្វែងរកមូលហេតុនិងចាប់ផ្ដើមព្យាបាលដើម្បីជៀសវាងកុំឲ្យមានការស្ដាច់សរសៃឈាមឬក៏ស្លោកងាប់កោសិកាតន់សញ្ញាមួយចំនួនដែលនាំឲ្យគេគិតដល់ថាតើយើងអាចនឹងប្រឈមនឹងគ្រោះថ្នាក់ដាច់សរសៃឈាមក្នុងខួរក្បាលនោះមានជាអាចស្ពឹកស្រពន់ស្រយ៉ង់ឬក៏កម្លាំងធ្លាក់ស្រុតចុះ លេចឡើងយ៉ាងតន់ហន់នៅតំបន់មុខនៅលើដងខ្លួនក្នុងករណីខ្លះទៀតស្ងៀមស្ងៀមស្រាប់តែពិបាកនិយាយពិបាកយល់ឬក៏លែងយល់អ្វីនិងលែងនិយាយកើតឈឺក្បាលខ្លាំងអមដោយអាការៈស្រវាំងភ្នែកសុតសឹងតែជាសញ្ញាអាសន្នដែលបញ្ជាក់អំពីគ្រោះដាច់សរសៃឈាមខួរក្បាលហើយបើទោះបីជារោគសញ្ញានោះកើតឡើងតែមួយភ្លែតរួចបាត់ទៅវិញក៏ដោយដាច់សរសៃឈាមខួរក្បាលជាប្រភេទជំងឺដ៏ធ្ងន់ធ្ងរ កត្តាពូជដូចជាមានឪពុកនិងបងប្អូនប្រុសមានជំងឺសរសៃឈាមបេះដូងមុនអាយុ55ឆ្នាំមានម្ដាយនិងបងប្អូនស្រីមានជំងឺសរសៃឈាមបេះដូងមុនអាយុ65ឆ្នាំនិងកត្តាអាយុកាន់តែចាស់កាន់តែងាយជួបគ្រោះហានិភ័យកើតជំងឺដាច់សរសៃឈាមខួរក្បាលសព្វសឹងតែជាប្រការដែលគេមិនអាចទប់ស្កាត់នឹងបញ្ជាបានឡើយក៏ប៉ុន្តែនៅមានវិធានការមួយចំនួនផ្សេងទៀតដែលអាចកាត់បន្ថយគ្រោះកើតជំងឺនេះបាន ដោយលោកអ្នកត្រូវគិតគូរព្យាបាលជំងឺលើឈាមជំងឺទឹកនោមផ្អែមជៀសវាងកុំជក់បារីទទួលទានសូរ៉ាពីព្រោះថ្នាំជក់បង្កើនហានិភ័យដាច់សរសៃឈាមខួរក្បាលដល់ទៅទ្វេដងកាត់បន្ថយការទទួលទានអាហារដែលមានជាតិខ្លាញ់ខ្លាំងបញ្ចេញសកម្មភាពធ្វើកីឡាជាប្រចាំដើម្បីកម្រិតអត្រាជាតិខ្លាញ់ក្នុងឈាមឲ្យនៅទាប ពីព្រោះបើខ្លាញ់មានច្រើននៅក្នុងឈាមនោះសរសៃឈាមនឹងឆាប់រឹងឈាមហូរមិនសូវស្រួលបង្កជាកំណកនិងការស្ទះសរសៃឈាមជាក់ជាមិនខានផ្ទៀងផ្ទាត់ទម្ងន់ពីព្រោះថាការធាត់ចុកខ្លាញ់ធាត់ជ្រុលក៏ជាសត្រូវនឹងជំងឺអត់សរសៃឈាមក្នុងខួរក្បាលនេះដែរ ដែលវិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះកម្មវិធីព័ត៌មានរយៈពេលពេញមួយម៉ោងរបស់យើងបានឈានចូលមកដល់ទីបញ្ចប់សូមអរគុណចំពោះការយកចិត្តទុកដាក់តាមដានស្ដាប់របស់អស់លោកអ្នកចាប់ពីម៉ោង6:00នាទីតទៅលោកអ្នកនាងនឹងបានស្ដាប់កម្មវិធីផ្សាយជាភាសាបារាំងកម្មវិធីព័ត៌មានពេញមួយម៉ោងរបស់យើងនឹងវិលមកជួបអស់លោកអ្នកជាថ្មីម្ដងទៀតចាប់ពីម៉ោង7:00ព្រឹកស្អែកសូមអរគុណលោកសាស្ត្របានជួយបញ្ជាខាងផ្នែកបច្ចេកទេសន